ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំចង់បង្ហាញបងប្អូនពីរបៀបធ្វើនំប៉ោងចាអញ្ចឹងនំប៉ោងមានគ្រឿងផ្សំដូចជាម្សៅមី 50 ml baking soda 6 g. Pre-olive មានចំនួន13 g. ប៉ុន្តែយើងអត់ត្រូវចាក់វាភ្លាមៗទេបងប្អូនយើងត្រូវចាក់វាពេលដែលម្សៅយើងលាយបាន5 នាទីទើបយើងអាចចាក់ប្រេងអូលីវបានស្ករ 80 g. អញ្ចឹងយើងកូរគ្រឿងផ្សំឲ្យសព្វរួចយើងគ្របវាទុកចោលរយៈពេល5 នាទីឥឡូវមេយើងបានទុករយៈពេល5 នាទីហើយឃើញថាវាឡើងពពុះអញ្ចឹងមានន័យថាមេយើងឡើងល្អហើយអញ្ចឹងយើងចាប់ផ្ដើមចាក់ប្រេងចូលហើយបងប្អូនត្រូវក្រឡុកវាឲ្យសព្វ ទៅចាក់ចូលម្សៅទៅម្ដងចានេះគឺជាម្សៅដែលនាងខ្ញុំប្រើនៅប្រទេសបារាំងបងប្អូនអាចរកទិញបាន អញ្ចឹងយើងចាប់ផ្ដើមញីម្សៅតែម្ដងយើងត្រូវញីម្សៅរយៈពេល10 នាទីទៅ15 នាទីញីរហូតដល់ម្សៅនឹងឡើងប្រឡាក់ជាប់ដៃយើងបើម្សៅនៅជាប់ដៃយើងមានន័យថាម្សៅនឹងឡើងមិនទាន់បានល្អទេយើងញីរហូតដល់យើងប៉ះម្សៅទៅឡើងស្អិតជាប់ដៃយើងអញ្ចឹងបងប្អូនត្រូវចំណាយពេលញីយូរបន្តិចហើយបើបងប្អូនមានម៉ាស៊ីនយើងអាច វ៉ៃម៉ាស៊ីនត្រឹមតែ8 នាទីទៅ10 នាទីចាអញ្ចឹងឥឡូវម្សៅរបស់នាងខ្ញុំបានលុញរួចរាល់ហើយអញ្ចឹងនាងខ្ញុំយកវាទៅទុកនៅក្នុងប្រអប់កែវមុននឹងយើងដាក់ចូលយើងត្រូវរោយម្សៅដាក់ក្នុងនឹងសិនហើយទៅដាក់ម្សៅចូលហើយយើងត្រូវបិទគម្របឲ្យជិតហើយយើងទុកវារយៈពេល2 ម៉ោង នៅកន្លែងដែលមានសីតុណ្ហភាពក្តៅបើបងប្អូននៅស្រុកត្រជាក់ដូចនាងខ្ញុំបងប្អូនត្រូវយកវាទុកនៅជិតម៉ាស៊ីនកម្ដៅហើយដាក់វានៅចម្ងាយពីម៉ាស៊ីនកម្ដៅ1 ម៉ែត្រមិនត្រូវដាក់វាគៀកពេកទេឥឡូវម្សៅរបស់យើងទុកបានរយៈពេល2 ម៉ោងហើយឃើញថាវាឡើងល្អណាស់បងប្អូនឡើងពេញតែម្ដង វាឡើងមួយជា3បងប្អូនបើបងប្អូនផ្អាប់ទុកវាហើយមិនឃើញឡើងមានន័យថាម្សៅរបស់បងប្អូនគឺអត់ល្អទេទោះបីបងប្អូនយកទៅបំពងក៏វាអត់ឡើងល្អដែរសំខាន់ពេលដែលយើងផ្អាប់វាទុកតែបងប្អូនឃើញវាឡើងល្អចាំបងប្អូនយកមកធ្វើបើវាមិនទាន់ឡើងទេបងប្អូនត្រូវដាក់បន្តទៀត Thank you.
សកន្លះចានចង្កឹះហើយយើងចាប់ផ្ដើមលុញវាជាមូលម្ដងទៀតហើយមិនយើងកិនវាបងប្អូនត្រូវធ្វើវាឲ្យជារៀងមូលតាមដែលអាចធ្វើបានហើយបងប្អូនបងប្អូនមិនត្រូវលុញវាស្ដើងពេកឬក៏ក្រាស់ពេកនោះទេយើងធ្វើមកល្មមដើម្បីឲ្យពេលដែលយើងបំពងទៅគឺវាឡើងបានធំល្អអញ្ចឹងយើងរោយល្ងដាក់បន្តិចមកហើយយើងកិនវាម្ដងទៀតពេលដែលយើងលាបល្ងហើយយើងកិនវាសព្វហើយយើងចាប់ផ្ដើមកិនវាតាគៀនគៀនទេបងប្អូនដដែលយើងអត់ត្រូវកិនទេព្រោះអីបើយើងធ្វើកណ្ដាលឲ្យវាស្ដើងដែរนมនឹងវាអត់ឡើងល្អទេអញ្ចឹងហើយយើងត្រូវតែធ្វើអាគៀនគៀននឹងឲ្យបានស្ដើងល្អហើយកណ្ដាលត្រូវតែមានសាច់ធំជាងទៅនំប៉ោងយើងប៉ោងមូលបានល្អបងប្អូនអញ្ចឹងបងប្អូនចាំទស្សនាខ្ញុំនិងខ្ញុំធ្វើឲ្យមើលម្ដងទៀតពេល20នាទីទុកឲ្យម្សៅឡើងសិនទៅយើងយកវាមកបំពងហើយទុកវានៅកន្លែងដែលមានសីតុណ្ហភាពក្តៅបងប្អូនចឹងនំរបស់យើងទុកបាន20នាទីហើយចឹងយើងចាប់ដាំយកវាទៅបំពងតែម្ដងចឹងខ្ញុំសាកបងប្អូនមើលម្ដងទៀតអញ្ចឹងបងយើងបានក្តៅហើយពេលបងប្អូនដាក់นมចូលបងប្អូនត្រូវតែបង្វិលវារហូតបើបងប្អូនមិនបង្វិលទេนมរបស់បងប្អូនក៏មិនឡើងដែរយើងត្រូវតែបង្វិលนมនឹងរហូតដល់វាឆ្អិនបងប្អូនចាំបងប្អូនទស្សនានាងខ្ញុំបន្តទៀតThank you.
ចា៎អញ្ចឹងនំរបស់នាងខ្ញុំបានរួចរាល់ហើយអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាពីដើមរហូតដល់ចប់បើបងប្អូនចូលចិត្តវីដេអូរបស់នាងខ្ញុំសូមបងប្អូនជួយចុច Like និង Subscribe ឲ្យនាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅឱកាសក្រោយទៀត